ខ្លាចអីលួចគេយើងលួចគេទេអានឹងឲ្យយើងឲ្យយាយយោហើយឯងកុំកុហកយើងទីយើងចាក់លឿននឹងអស់ឯងទាលុយពីយើងវិញណាយូយូអឺអីចលអមកឈីអត់ចលអចង់សោះដល់ចឹងមិនដើរលេងមុំឈីឥឡូវបីណែឈប់លេងមុំឈីយើងឲ្យលុយម្នាក់10000ចាយហើយឈប់លេងរហូតណាហើយចូលទៅហើយចាំថាឥឡូវយើងយកតាមយើងជួយយើងឈប់ដើមមូលឈីហ្នឹងបាត់ជួយបាត់ជួយចាំមកយ៉ាអូនៅខើញឯងចាអញយកលុយពីបងឈិនណាន់ហើយអូចាអញទៅលេងមួយបងឈីហ្នឹងអូចាំថាមែនតាអាចចង់យើងយកលុយពីបងឈិនណាន់ហើយយើងទៅលេងមួយបងឈីទៀតទៅអូខេខ្ញុំយកអត់ខ្ញុំមកហើយខ្ញុំមកឈប់លេងមួយបងឈីហើយបងក៏ហក់យើងខ្ញុំមកក៏ហក់ឯងតែខក់យើងវិញវ៉ៃទៅយើងយកលុយពីបងឈិនណាន់មកតែយើងយកលុយពីបងឈិនណាន់ហើយយើងទៅលេងមួយបងឈីហើយគាត់ខ្វាយយើងយើងវិញមកឈ្នះគាត់ទៅគេបើជួយគេប្រព័ន្ធណាណាយើងមិនខ្ចីខ្ញុំអត់យល់ទេយល់ទេមានលុយឲ្យហើយមិនចេះចាច់ឈ្កូតជោកឈ្កូតលកណែមានឲ្យយើងអ្នកមើលទៀតហ៎តែទៅយើងទៅផ្ទះហើយតែចាំឲ្យយើងវិញឲ្យយើងវិញឈប់ឈប់អូបានមានលុយផាទៀតជុំពីណាគេនឹងមកលុចបិស្វាយគេយើងថាមកលុចបិស្វាយឥឡូវមកបានមួយយើងទៀតមកមុខលុចគ្រប់ស្គាល់អូអាឈីតាចាំមើលធ្វើខ្មោចលងវាខ្មោចវាមកលុចបិស្វាយគេទៀតពីណាគេមកលុចបិស្វាយយើងមកមានគុំយើងជាម្ចាស់ចាត់យើងកាត់កមបាអើឯងឃ្លានស្វាយឯងមិនទេញមួយតែ5000ទេអើយទិញយើងហ៎ទិញយើងនឹងហើយទិញនោះណាទៀតយេស្យ៉ូមកយកយកមានលុយតែយូរមកតែមកបើគ្មានលុយចាញ់ឲ្យលឿនប្រយ័ត្នដងចាប់កាច់កោអំបាក់ងាប់នោះនឹងបើបាក់នោះយូរមកតែមកហ៎អូអានេះនេះវិញទៅលឿនយកចាប់តែកមបាក់ហើយអាហាអាហាមកដល់ឲ្យលឿនបានមឹងដើងឯងខ្ញុំខ្លាចតែលឿនបើយកដែរមកចាស់គេលឿនឡើយហើយបួយអីយ៉ាបួយលឿនបិទស្បាយលឿនចាស់ណានកូនមកលុយអោវិញមកលុយកែវអោអូលុយអោឲ្យកូនឯងពីសាំមិញហ្នឹងអោឲ្យឈឺចិត្តម៉ាក់ឯងហ្នឹងមើលសល់ម៉ាក់អីមែន2 4 6 7អាមិនសល់តែ 70,000 ចឹងចូលលុយ 100,000 ជាងទៀតទៅណាបាត់ហើយអោខ្ញុំចាយអស់ហើយហើយខ្ញុំចាយមួយឈិតខ្ញុំជួយចាយទៀតណានកូនក៏អាចចិត្តល្អមកម៉ែអោសម្រាប់តែរលុយបាន 10,000 ណាយើងទៅតាមច្បាប់ពូតលើចង់ទៅអោហើយអើអូមកជ័យអស់លុយឃើញអត់កូនឯងមិនដូចកូនខ្ញុំទេអើកូនឯងក៏ចិត្តល្អខ្លាំងមែនអោឲ្យលុយលេងសោះកូនឯងទៅចាយគេមែនតើខ្ញុំមានដឹងណាអោពីខ្ញុំចាយអងថាលុយខ្ញុំមកនៅទឹកអស់មកឲ្យលុយមកចាប់ខ្ញុំទុកឲ្យឆ្នាំឯងក៏ឆ្នាំដែរអោឯងឲ្យលុយចាយសោះចេះឲ្យចាយគេចាយមកមកអ
ងកាប់ក្បាលមកចូលងូបអញ្ចឹងទៅបាបៀទៅធ្វើបាបឯងវិញអាឆ្វាយក៏មិនបានលុយក៏មិនបានហើយត្រូវទៅធ្វើបាបទៀតអាចជើងកាយអាចជុំធ្វើវិធីហ្នឹងហើយធ្វើវិធីផ្សេងធ្វើបាបឲ្យដល់បានហ្មងឲ្យជើមើអើយអោសំលុយទៅរៀនម៉ែម៉ែសំលុយទៅរៀនម៉ែតែកូនខ្លួនឯងឆាយឆាគាត់ហេតុឆ្នាំណាឆាយ12000បានហីអាយធ្វើចឹងមិនត្រូវឯងឲ្យកូនឲ្យអពៅលើកកូនខ្ញុំអបងមិនឲ្យស្មាត់គ្នាលើចាំកូនឯងតែមុនឯងឲ្យជាង100000យួនឆាយឆាយឲ្យមិនភ័យអស់អេតើលុយខ្ញុំណែខំរស់អត់ទេអត់ដឹងទេឲ្យស្មាត់គ្នាលើនោះលុយឯងអ្នកខំរស់ប៉ុន្តែបើហូរឆាយមិនដឹងឯងខ្ញុំឲ្យឆាយតែប៉ុណ្ណឹងឯងអត់ទេអោឲ្យស្មាត់គ្នាមកលុយប៉ុណ្ណាផឹកទឹកតែម្ដងអើយផឹកទឹកស្អីមកដល់2 3000ហ្នឹងផឹកទឹកថ្ងៃឆាផឹកអីហ្នឹងម៉ែម៉ែឲ្យស្មាត់គ្នាមកកុំឆ្លាយអពុកពេកបើទៅតោះលុយកូនស្មាត់គ្នាអូឆេអាកូនឯងឲ្យលុយបងកូនឯងធ្វើខ្វានទេបានហីអេវ៉ៃឲ្យលុយកូនមិនស្មាត់គ្នាសោះតោះដេញតោះអត់អេទៀតចាំមកលោកឯងមកមិនមែនទៅជួយទៅអីស្មៃតែមកបោះឈ្នះហើយឆៃបើគាត់ត្រូវគ្នាអស់ហើយញ៉ាំនៅទៅពួកយើងហ្នឹងក្រជាធ្លាក់កលុកប៉ុណ្ណឹងបានហើយចាំបាច់ស្រែកអាអង្គុយលើកាត់យើងអង្គុយលើរៀនជីទៅឲ្យចូលកលុកឲ្យវាឈើគូតចូលគ្នាស្អីមើនៅជួបគ្នាតែតាតាតាសុរិនពីញ៉ាំដប់យើងម្ដងម្ដងនេះដប់យើងវិញវាយណាខ្ញុំដប់មិនដប់វាយឲ្យមាននិយាយឡើងដូចមុនទេបើដប់យើងប្រាប់ម៉ែម៉េចអាឲ្យប្រាប់ម៉ែអាឲ្យប្រយចាំរៀបរយចឹងហ្មងម្ដងចឹងហីរងឲ្យអត់ដប់បងហីណាក៏បងដប់ណាណាក៏បងដប់អត់ចេះដប់បងម្ដងហីម៉ាត់អងឆៃដូចឆៃបានម៉ាគីកង់មួយអើងអត់ទេប៉ាទូចណែទៅបងជិះមិនកាច់ចាំថាយទៅមុនបងហៅម៉ៃអើយម៉ៃម៉ៃឆេងមិនមិនយំចឹងកូនលឺអបងហ៎អបងមិនបាក់បដែងយំចឹងលឺអបងក៏រកជីកង់ចូលក្លុកខ្ញុំប្រាប់ថាក៏បោជីកង់ចូលក្លុកគាត់វាយខ្ញុំមើលមកអបងហ្នឹងតាមតែទៅរកអូវាខូចតែដូចគ្នាបាត់យំមកកូនបាត់ទៅរេះទៅឈប់ក្នុងផ្ទះខ្លះអើបងអត់មើល